បងប្អូនថ្ងៃនេះនាំអារម្មណ៍បងប្អូនដល់យើងទាំងអស់គ្នាចាមកមើលរបស់ធម្មជាតិបងប្អូនណាចាផ្សាយជូនសម្រាប់បងប្អូនដែលចង់ញ៉ាំរបស់ធម្មជាតិចាដូចបិគក់ដូចដំឡូងដូចត្រើអីចឹងណាបងប្អូនចាអញ្ចឹងនេះខ្ញុំចុះទិញបិគក់តាមផ្លូវបងប្អូនចាអឺបិគក់នេះចាគឺគេទឹមតដកថ្មីថ្មីទេពីចកាមកបងប្អូនចាហើយរសជាតិគឺផ្អែមតិចទេហ្មងបងប្អូនណាចា អញ្ចឹងតាតុមួយកន្លែងលក់ហ្នឹងគឺនៅខាងភ្នំប្រសិទ្ធបងប្អូនណាចៅភ្នំរៀបភ្នំប្រសិទ្ធអញ្ចឹងបងប្អូនចង់ញ៉ាំរបស់ធម្មជាតិធម្មជាតិតែមានតម្លៃធូធូថ្លៃអីបងប្អូនអាចមករកទិញនៅទីនេះបានបងប្អូនណាចាទឹមដកថ្មីថ្មីហ្មងបងប្អូនឃើញហីចាស្លឹកវិញស្រស់ស្រស់ញ៉ាំតែម្ដងណាណាហើយប៉ៃគួរនេះញ៉ាំទិញមកគីឡូតម្លៃតែ3000ទេបងប្អូនចាមកគីឡូ3000រៀលគឺធូថ្លៃខ្លាំងមែនតែនចាធូថ្លៃអត់សំខាន់នេះ អឺសុខភាពបងប្អូនណាចាគឺរបស់ធម្មជាតិសុទ្ធៗហ្មងអត់មានជាតិគីមីអត់មានអីទេបងប្អូនណាចាអញ្ចឹងនៅខាងប្រសិទ្ធនេះគឺមានលក់ច្រើនណាបងប្អូនអញ្ចឹងបើសិននិយាយបងប្អូនចង់ញ៉ាំរបស់ធម្មជាតិអីកុំភ្លេចណាចាខែនេះគឺដល់ជរនជាងគេនឹងគឺបិឹកគក់ត្រាវហើយនិងដំឡូងចាដំឡូងឈើដំឡូងអីអញ្ចឹងបងប្អូនទាំងអស់គ្នាចា ហើយធំធំមែនតើបងប្អូនចាឃើញហើយស្វាកហ្មងបងប្អូនចាហើយខែនេះវាជិតចូលដល់ខែកដៅដែរអញ្ចឹងបងប្អូនញ៉ាំបិគួរញ៉ាំអីច្រើនច្រើនទៅចាពីពួកនេះសារវាមានសារជាតិទឹកនៅក្នុងនឹងច្រើនអញ្ចឹងណាចាជាពិសេសអ្នកអត់សូវចូលចិត្តញ៉ាំទឹកអ្នកញ៉ាំទឹកក៏បានគ្រប់គ្រាន់អីអាចជ្រើសរើសញ៉ាំផ្លែបិគួរញ៉ាំអីនឹងបានចាអេមិនមែនលក្ខណៈប្រម៉ូតទេនេះបងប្អូនណាចាគ្រាន់តែថាណែនាំជូនបងប្អូនចាហើយញ៉ាំទិញ5គីឡូបងប្អូនចាថ្លឹង5 ហើយនឹងផងដែរខ្ញុំក៏នេះបងប្អូនទិញត្រៅថែមចាត្រៅនេះគឺប្រភេទត្រៅគេយកមកស្ងោចាស្ងោយើងស្ងោញ៉ាំក៏បានយើងស្ងោមួយអឺឆ្អឹងជីនីក៏បានស្ងោមួយឆ្អឹងធម្មតាក៏បានយកមកស្លោប្រហែលស្លោអីក៏បាននេះបងប្អូនចាជៀនតាមចំណង់ចំណូលចិត្តរបស់បងប្អូនណាណាចាហើយត្រៅហ្នឹងបងប្អូនដឹងខ្ញុំទិញ1គីឡូប៉ុន្មាននេះចាតម្លៃគឺធូថ្លៃខ្លាំងមែនតើបងប្អូនណាចា មកគីឡូត្រឹមតែ2500ទេបងប្អូនចាអញ្ចឹងខ្ញុំយក2គីឡូអញ្ចឹង2គីឡូហ្នឹងអស់តែ5000ទេចាអញ្ចឹងมันអស់ចិត្តចាมันអស់ចិត្តក៏មកលើបិគក់នឹងថត់មួយសារទៀតបងប្អូនណាចាពួកវិឃើញល្អៗពេកបងប្អូនអើយស្វាកកមែនទេចាស្វាកកមែនទេចា គឺធំធំឡើងតលុកតលុនតលុកតលុនហ្មងណាបងប្អូនទាំងអស់គ្នាចាបងប្អូនកំភ្លេចចាមកភ្នំរៀបភ្នំប្រាសាទចាឥឡូវយើងទៅមើលតលុងឈើបងប្អូនណានេះគេហៅតលុងឈើស្រុកខ្ញុំហៅតលុងកតលុងមីអីហ្នឹងណាបងប្អូនកំភ្លេចចា